អូតាមពិតចឹងសោះណាប់ចិត្តយើងអញ្ចឹងមិនចេះឆ្ងល់ថាហេតុអីមិនឈូនឹងឮតា Happy Land មកហ្គេមហ្នឹងឃើញតែគេស៊ីគាត់រហូតហ្មងអញ្ចឹងមិនគេថាតោះតែយើងឃើញផ្ទាល់ភ្នែកហ្មងទើបដឹងថាវាមិនធម្មតាមើលតែគាត់ freestyle កន្លែងនេះហេបើមិនខ្សៃទេទើបចម្លែកតើឡើយយើងមក solo rank ទៀតហើយស្នប់ចិត្តយើងគោដៅរបស់ខ្ញុំគឺខ្ញុំចង់លេងជាមួយនឹង Maxman មក Lisa ដោយសារតែគេឃើញ Layla នោះលេងឡើង4000 match អញ្ចឹងគេក៏លើក Layla ទៅតោះតែពេលខ្ញុំឃើញអញ្ចឹងខ្ញុំសម្រេចចិត្តយកឆាងអឺមកដើរមីតវិញក្នុងចំណោម rule នៅក្នុង Mobile Legends ទាំងអស់ហ្នឹងខ្ញុំគិតថា rule map ជា rule មួយដែលស្រួលលេងជាងគេអបបាញ៉ៃញ៉ៃទេហើយក៏ជា rule មួយដែលអត់សូវមានការបន្ទោសពីខាងធីមដែរក្នុងរបៀបនៃការលេង map គឺអបបាទេយើងគ្រាន់តែជួយមកមើល goal land មើលអីនាយ AI ជួយមើលទៅខាង land XP នាយ AI ទៅពីព្រោះថាយើងនៅដើរ land mid អញ្ចឹងយើងអាច rotate មកខាង goal land ក៏បានខាង XP ក៏បានលឿនជាងគេនៅក្នុង Mobile Legends ខ្ញុំឃើញថាមាន Mac ច្រើនខ្លាំងមែនទែនក៏ប៉ុន្តែមានតែ Mac 2ទេតែមានប្រជាប្រិយភាពខ្លាំងជាងគេនៅក្នុង Mobile Legends ដែលភាគច្រើនកញ្ញាក៏ចូលចិត្តលេងខ្លាំងហ្មងដែល Hero Mac ទី1ហ្នឹងគឺ Hero Nana មាន Hero Mac ទី2គឺជា Hero Changer ប្រភេទ Hero 2ហ្នឹងគឺជា Hero ដែលคล้ายប្រភេទ Hyper Assassin ដូចគ្នាក៏ប៉ុន្តែបើសិនជាគេឲ្យជ្រើសរើសនៅពេលដែលយើងលេង Solo Rank ហើយខាង Enemy ក៏អត់មាន Hero Assassin ទេជម្រើសទី1របស់ខ្ញុំដឹងតែជា Changer ហើយដោយសារ Hero Changer ជាប្រភេទ Mac 1ដែលអាចជួយយងធីមឲ្យមានភាគរយឈ្នះច្រើនខ្លាំងមែនទែនខុសពីរ៉ូណាណាទោះបីជាក្នុងស្ថានភាពហ្គេមហ្នឹងយើងចាញ់ព្រៀបគេនៅ early ខ្លាំងយ៉ាងណាក៏ដោយតែនៅពេលដល់ late game ក៏យើងអាចមានឱកាសក្នុងការ comeback enemy បានងាយស្រួលហើយទោះបី enemy ក៏ព្យាយាមបុកផ្ទះក៏ពិបាកក្នុងការបុកផ្ទះដែរដោយសារតែ hero នេះគឺ clear lane លឿនខ្លាំងមែនទែនតាមមក ulti មក ulti ទេគឺ clear lane point ហ្មងសម្រាប់ technique របស់ខ្ញុំលេងជាមួយនឹង hero changer នៅពេលដែល game play ហ្នឹងខ្ញុំឃើញថាចាញ់ព្រៀបគេខ្លាំងគេបុក lord ឬក៏ late game គេបុកផ្ទះយើងខ្លាំងពេកគឺខ្ញុំប្រកាសជា build item ណាដែលមាន cooldown skill លឿនបីងាយស្រួលក្នុងការ clear lane ក៏មក enemy ក៏ងាយក្នុងការបុកឈ្នះយើងបានហើយបើសិនជា game play កាន់តែ later ហើយ enemy នៅតែបុកយើងមិនចូលធានាថា 90% ឯងដែលយើងមានឱកាសក្នុងការ comeback ហើយបើសិនជាស្នប់ចាក់គ្នាលេង hero ណាណាលេង hero ណាណាទោះបីស្នប់ចាក់គ្នាមានព្រៀបនៅ early ខ្លាំងយ៉ាងណាក៏ដោយបើសិនជា late game យើងអាចបុកគេឈ្នះបានទេ game play នឹង 90% ដូចគ្នាក៏ប៉ុន្តែ 90% នឹងគឺខាង enemy comeback មកលើយើងវិញហ្មងបើសិនជា game play នឹងយើងចាញ់ព្រៀបនៅ early ទៀតណាណាដឹងតែខ្លាចជាឆ្មាណាថាហើយតាមការសិក្សាពីអាកំបាំងបបិសោរាប់ម៉ឺនសែនឆ្នាំមកមិនថាការសិក្សាតាមផ្លូវចិត្តឬក៏ផ្លូវភេទទេឃើញថា CCQ ដែលគាត់ចូលចិត្តលេងណាណាភាគច្រើនប្រោះបោកអូយាយប្លោះបំដងឯងកុំនិយាយដែរនេះគឺជាមូលហេតុដែលខ្ញុំនិយាយថាលេងឆាងអឺទោះបីយើងរៀងចាញ់ព្រៀប enemy បន្តិចក៏ដោយទោះបី enemy បានឡອດពីរបីដងក៏ប្រហែលនឹងការពុះយកឈ្នះយើងបានដែរមើលតែឡອດកន្លែងនេះខ្ញុំប្រឡែងមក ulti ចង់ដាច់ឡອດបាត់ហើយហើយបើនិយាយពីមាននៀនវិញត្រូវមក wave ពី wave ប្រឡែងតែមក ulti ដល់ដាច់ខ្ទេចហើយយើងនិយាយពី hero ណាក៏ទើឆ្មាវត្តវិញគ្លៀមាននៀនអាឡອດទី2ហ្នឹងគ្លៀតែមិនស្រួលងាប់ខ្លួនឯងទៀតតាមប៉ាតើប្រឡែងនិយាយបួនលូនណាអញ្ចឹងមែនប៉ុន្តែបាច់ទៅមើលក្នុងហ្គេមទេ skin ណាមានសឹងតែទាំងអស់ហើយហើយ snap ជានេះសម្រាប់ skin starlight ចេញនៅខែ12គឺបានទៅលើ skin server បើសិនជា snap ចាក់គ្នាដាក់ជាដៃ server ឬក៏មិនដៃ server ក៏ដោយ snap ជានេះចង់ដាក់ starlight ចំណាយត្រឹមតែ300 diamond យើងអាចទិញ starlight នៅបានហើយបើសិនជា snap ជានេះយើងមានកុំណងចង់ដាក់ diamond ដែលមានតម្លៃធូរថ្លៃហើយសុវត្ថិភាពដល់ account យើង 100% ដាក់ព្រៀងមកព្រៀង snap ចាក់គ្នាអាចដាក់តាម website ប្រឡេកបាន option នេះយើងដាក់ stock 344 diamond snap ចាក់គ្នាចំណាយត្រឹមតែ $4.70តែប៉ុណ្ណោះ snap ជានេះដាក់ diamond ពី website ប្រឡេកមិនបាយបារម្ភថាខ្លាចអត់បាន diamond ទេដាក់ព្រៀងដឹងតែបានព្រៀងហើយបើសិនជាមានបញ្ហាផ្សេងៗស្នប់ជើងយើងអាចឆាតមក Pay Problem ក៏បានឬឆាតតាម Telegram Problem ក៏បានដែរអរគុណច្រើន